បាទជាបន្តទៅនេះសូមរីករាយស្ដាប់ជាមួយនឹងខ្ញុំបាទថនស៊ីថនតាមរយៈចម្រៀងមីបត់ដែលមានចំណងជើងថាទេពធីតាឋានបណ្ដាលដែលជាសំនៀងដើមរបស់អធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រសូមរីករាយស្ដាប់ដូចតទៅខុសឆ្គងសូមអភ័យទោសផងដែរហើយសូមជូនពរជ័យសេរីមង្គលដល់បងប្អូនគ្រប់ក្រុមគ្រួសារទាំងអស់គ្នាផងដែរបាទសង្ឃឹមថាបានជួបគ្នានៅបទក្រោយៗទៀតបាទសូមជម្រាបលា